បាទជំរាបសួរបាទទស្សនាស្ដីបងប្អូនបាទពេលនេះយើងជួបគ្នាជាថ្មីម្ដងទៀតហើយនៅមេរៀនចំនួនខ្ញុំទោះមេរៀនស្វ័យគុណទាល់ចប់បាទអញ្ចឹងវីដេអូដែលយើងសិក្សាពីមុនមកយើងសិក្សាមេរៀននេះផ្នែកទី1បាទហើយយើងមកដល់ផ្នែកទី2គឺបញ្ចប់មេរៀននេះបាទអញ្ចឹងបងប្អូនអាចសិក្សាបន្ថែមទៀតបាននៅសៀវភៅកម្មវិធីសិក្សារបស់ចំណេះទូទៅបាទគឺនៅទំព័រទី13 24នោះដែរបាទណា បាទអញ្ចឹងយើងឃើញថាដើម្បីបន្តមេរៀនរបស់យើងគឺយើងនាំគ្នាទៅកាយកិច្ចការផ្ទះបាទដែលលោកគ្រូបានដាក់ជូនបងប្អូននៅផ្នែកទី1របស់នេះបាទអញ្ចឹងយើងឃើញថាកិច្ចការផ្ទះនោះគឺត定ទៅដល់ផលចែកបាទស្វ័យគុណបាទអញ្ចឹងយើងមើលយើងមើលកាយទាំងអស់គ្នាបាទបងប្អូនផ្ទៀងផ្ទាត់ចម្លើយជាមួយលោកគ្រូអញ្ចឹងយើងឃើញថាកាដនីចំណុចក បាទអញ្ចឹងយើងមាន3គឺកខកណាបាទអញ្ចឹងយើងកែទាំងអស់ឥឡូវយើងមកមើលកសិនបាទដូច្នេះកគឺយើងឃើញថា x ស្វ័យគុណ9លឿន x ស្វ័យគុណ4បាទអញ្ចឹងគោលដូចគ្នាបងអូនរក្សាគោលនឹងដែរយើងធ្វើប្រមាណវិធីតែប្រមាណវិធីដកតែនិទស្សននឹងនិទស្សននេះដូច្នេះយើងឃើញថាស្មើនឹង x ស្វ័យគុណ9 - 4បាទអញ្ចឹង x ស្វ័យគុណ9 - 4គឺយើងឃើញថាស្មើនឹង x ស្វ័យគុណស្វ័យគុណ5បាទណាចម្លើយក បាទចម្លើយគាត់បងធ្វើត្រូវដូចលោកគ្រូទេបាទអរគុណណាអបអរសាទរដែលបងធ្វើត្រូវចំណុចខគឺផលចែករវាង3លើ2សល់គុណ2ចែកឲ្យ3លើ2សល់គុណ4បាទណាយើងកុំខ្វល់ថាវាជាពហុភាលើពហុភាបាទយើងមើលតែគោលវាបើកណាគោលដូចគ្នាអញ្ចឹងបងរក្សាគោលនៅដដែលយើងយកនេះតួសន្ដ-នេះតួសន្ដបាទដូច្នេះគោលរបស់វាគឺ3លើ2នៅដដែលនេះតួសន្ដ2 -ឲ្យ4 បាទអញ្ចឹង2 - 4នៅសល់-- 2បាទអញ្ចឹងគឺ3លើ2ស្វ័យគុណ- 2 3លើ2ស្វ័យគុណ- 2តាមរូបមន្ត a ស្វ័យគុណ- n របស់យើងគឺស្មើនឹង1លើ a ស្វ័យគុណ n ណាអញ្ចឹងយើងឃើញថានេះយើងស្មើ1លើ3លើ2ស្វ័យគុណ2បាទនេះគឺជាចម្លើយបាទណាចម្លើយត្រឹមនេះក៏បានដែរឬក៏បួន8បន្តទៀតក៏បានដែរណា8ស្វ័យគុណនេះបាទអញ្ចឹងលោកគ្រូរក្សាចម្លើយនៅត្រឹមនេះចំណុចក លោកគ្រូបានបញ្ជាក់ហើយគោលព្រមមានក៏ឲ្យតកួតខុសពី0ស្វ័យគុណ0នោះគឺលទ្ធផលវាស្មើនឹងស្មើនឹង1បាទលទ្ធផលវាស្មើនឹង1បាទដែលលោកគ្រូបានបានបញ្ជាក់ឡើងវិញថា a ស្វ័យគុណ0ស្មើ1ករណី a ខុសពីខុសពី0បាទណាអញ្ចឹងកិច្ចការផ្ទះរបស់ប្អូនបានបញ្ចប់ហើយបាទអញ្ចឹងប្អូនប្អូនទៀងចម្លើយមើលទៅតើប្អូនធ្វើបានត្រូវទាំងអស់គ្នាទេបាទណាលោកគ្រូជឿជាក់ថាប្អូនធ្វើចម្លើយត្រូវបានដូចលោកគ្រូយ៉ាងនេះ បាទអញ្ចឹងយើងមកមើលមេរៀនបញ្ចប់របស់យើងចំណុចទី4យើងសិក្សាទៅលើលក្ខណៈនៃស្វ័យគុណបាទស្វ័យគុណមានលក្ខណៈយ៉ាងដូចម្លេះខ្លះអញ្ចឹងយើងមើលទាំងអស់គ្នា4 1ស្វ័យគុណនៃស្វ័យគុណបាទបងប្អូនចាំណាលក្ខណៈវាគឺស្វ័យគុណនៃស្វ័យគុណអញ្ចឹងមុននឹងដល់នេះបងប្អូនមើលឧទាហរណ៍មួយសិនសសេរកនសំខាងក្រោមដោយប្រើនិទស្សនៈមួយដែរបាទហើយនិទស្សនៈរួមណាអញ្ចឹងយើងឃើញថាកបាទរសេរបែបនេះ 2ស្វ័យគុណ3លើកជាស្វ័យគុណ4ស្វ័យគុណនៃស្វ័យគុណបាទអញ្ចឹងយើងអាចសរសេរបានដោយងាយគឺ2ស្វ័យគុណ3យើងរកសាគោលនេះមួយសិនតើស្វ័យគុណ4គឺយើងគុណនឹងខ្លួនឯងនឹង4ដងបាទនេះគុណ4ដងអញ្ចឹងយើងបំបីអតុយទុយទៅតទៀតបាទអញ្ចឹងយើងឃើញនៅស្មារអីស្មារ2ស្វ័យគុណ3 + 3 + 3 + 3 +ប៉ុន្មានដងបាទដោយសារវាមាន3 3 3 3 1 2 3 4តួ4កតាដូច្នេះយើងយកស្វ័យគុណនេះបូកចូលគ្នា4ដងបាទដោយសារឯងដោយសារផលគុណនៃស្វ័យគុណនេះមានគោលដូចគ្នាបងប្អូនរកសារគោលនៅនរណាយើងនេះតួសន្មវាបូកចូលគ្នាបាទនេះគឺជាលក្ខណៈស្វ័យគុណនៃស្វ័យគុណអញ្ចឹងយើងឃើញថា3បូក3បូក3បូក3 4ដងបាន1 2 3 4បាន3គុណនឹង4បាទអញ្ចឹងលទ្ធផលរបស់យើងគឺស្មើឲ្យ 2ស្វ័យគុណ3គុណនឹង4បាទអញ្ចឹង3គុណនឹង4ឃើញ10ឃើញ12បាទដូច្នេះយើងបានចម្លើយគឺ2ស្វ័យគុណ10 12បាទនេះមួយក定តងនឹងស្វ័យគុណនៃស្វ័យគុណយើងមើលឧទាហរណ៍បន្តទៀតតាមបីទាញរកលក្ខណៈជាទូទៅ5ស្វ័យគុណ6លើកជាស្វ័យគុណ4បាទក៏ដូចនឹងកដែរបងប្អូនមើលបែក5ស្វ័យគុណ6ຕົកជាគោលហ្នឹងទៅបាទស្វ័យគុណ4គឺគុណនឹងខ្លួនឯង4ដងបាទណា 1 2 3 4បាទក្រោយវាបបាយបានហើយយើងបានផលគុណស្វ័យគុណដែលមានគោលដូចគ្នាហើយបាទ5 1 5 5 5អញ្ចឹងយើងរក្សាគោលនៅដដែលយើងយកនេះទូសន្មិះបូកចូលគ្នាបាទនេះបូកទៅបាន1 2 3 4អញ្ចឹងបូក6បូកខ្លួនឯង4ដងវាបាន6គុណនឹងគុណនឹង4បាទគឺ4កតាអញ្ចឹងយើងបាន5ស្វ័យគុណ6គុណនឹង4 6គុណ4គឺឃើញប្រហែល 24បានដូច្នេះបាន5ស្វ័យគុណ20 24អញ្ចឹងយើងឃើញថាលក្ខណៈនៃស្វ័យគុណបែបនេះបាទយើងមកមើលយើងអាចទាញទៅទៅបានទាញទៅបើ A ជាចំនួនសក្តានុពលនិង MN ជាចំនួនគុណរឡាទីវខុសពី0នោះគេបាននេះគេគេបាន A ស្វ័យគុណ M លើកជាស្វ័យគុណ N រៀនអញ្ចឹងយើងឃើញថាស្មើនឹងគោល A នៅដដែលស្មើនឹងគោល A នៅដដែលគឺយក M គុណហើយគុណនឹង N បាទ m * n បាទឡើយនេះគឺយើងអាចសរសេរបានថា a ^ a * n លើកជាស្វ័យគុណ m បានដូចគ្នាណាស្មើលទ្ធផលចុងក្រោយគឺ a ^ m * n * n ឬក៏ n * n * m បាទនេះគឺជាលក្ខណៈស្វ័យគុណនៃស្វ័យនៃស្វ័យគុណបាទអញ្ចឹងយើងមើលបន្តទៀតបងអូនមើលលំហាត់គំរូដើម្បីឲ្យយល់អំពីលក្ខណៈស្វ័យគុណនៃស្វ័យគុណកញ្ញាក10 ^ 2លើកជាស្វ័យគុណ3បាទណា កអស្វ <liksomality> ័យគ <resolute> <sex instructions> hey, oh oh ុណ so <looking ihnMaybe> huh - 2លើកជាស្វ័យគុណកកតាឲ្យ a ស្វ័យគុណកលើកជាស្វ័យគុណ5បានណាអញ្ចឹងយើងមើលចម្លើយទាំងអស់គ្នាក10ស្វ័យគុណ2លើកជាស្វ័យគុណ3បងអូនអាចធ្វើតាមវិធីនេះបាន a ស្វ័យគុណ m លើកស្វ័យគុណ n ស្មើ a ស្វ័យគុណ m * n អញ្ចឹងកន្លែងនេះ10ស្វ័យគុណ2លើកជាស្វ័យគុណ3អូនអាចសរសេរបានថាស្មើនឹង10ស្វ័យគុណ2 * 3បាននេះ 2 * 3ឃើញ5 6ដូចនេះទំលៃរបស់ប្អូនគឺ10ស្វ័យគុណ5 6បាទតោះនេះបងយល់ណ៎ខអស្វ័យគុណ -2 លើកជាស្វ័យគុណកគុណឲ្យ A ស្វ័យគុណកលើកជាស្វ័យគុណ5ទៀតស្វ័យគុណនៃស្វ័យគុណណ៎អញ្ចឹងអានេះបាន A ស្វ័យគុណប្រហែលបាន A ស្វ័យគុណ -2 គុណនឹងកគឺនៅ -2 -2k A ស្វ័យគុណកលើកជាស្វ័យគុណ5គឺបាន A ស្វ័យគុណ 5k ចឹង2នេះគុណគ្នាបងអូនរក្សាគោលនៅដដែលយើងនេះទូសន្មបូកចូលគ្នាបាទណាចឹងយើងឃើញថាបន្តទៀតគឺចម្លើយបាន a ស្វ័យគុណ -2k + 5 + 5k ប្រមាណវិធីបូកនេះទូសន្មនេះបងអូនបូកបានទេបូកបានបាទលទ្ធផលចុងក្រោយគឺនៅសល់ a ស្វ័យគុណ3 3k បាទណាបាទ 3k ចឹងចម្លើយរបស់បងអូនគឺ a ស្វ័យគុណ3 3k ណាចឹងបងអូនតាន់ណាតាន់នេះ លក្ខណៈស្វ័យគុណនៃស្វ័យគុណបាទអញ្ចឹងយើងមើលមកចំណុចមួយទៀតតើតើនឹងចំណុចទី2ស្វ័យគុណនៃផលគុណមិញម្ដងបាទតើផលគុណតើស្វ័យគុណនៃផលគុណនឹងមានលក្ខណៈដូចមួយនេះឧទាហរណ៍សរសេរកន្សោមខាងក្រៅដោយប្រើនិទស្សន្ធតែមួយដែរយើងមើលក2ស្វ័យគុណ3គុណនឹង5ស្វ័យគុណ3បាទអញ្ចឹងនេះស្វ័យគុណ គុណមានថាស្វ័យគុណនៃផលគុណអញ្ចឹងបងប្អូនបំផៃ2ស្វ័យគុណ3និង5ស្វ័យគុណ3មកដូច្នេះយើងបានថា2ស្វ័យគុណ3គឺ2គុណនឹងខ្លួនឯង3ដង3កតាគុណឲ្យ5ស្វ័យគុណ3គឺ5គុណនឹងខ្លួនឯង3កតាដែរបាទដូច្នេះយើងឃើញថាអានេះក៏3កតាអានេះក៏3កតាដែរអញ្ចឹងយើងអាចយក2គុណនឹង5 2គុណនឹង5 2គុណនឹង5បាន3កតាដែរ ដូច្នេះចំឡាយរបស់យើងគឺស្មើ2 * 5 1កតា2កតា3កតាអញ្ចឹងក្រោយពីគុណទៅយើងបាន2ស្វ័យគុណ5នេះបានប -uh ្រហែលស្វ the the ័យគុណផ្សេងស្វ័យគុណបានស្វ័យគុណប្រហែលគឺបាន2ស្វ័យគុណនឹង5ស្វ័យគុណ3បាទនោះរសាវា3កតាណាអញ្ចឹង2 * 5បងអាយសរសេរបានថាស្មើនឹង10ស្វ័យគុណ3រសានៅដកទៅដែរបាទដូច្នេះយើងបានចំឡាយនៃសំណួរកមួយហើយ តាមបៃតៀងទៅទូទៅរបស់យើងយើងមើលមួយម៉ោចំណុចមួយទៀតចំណុចខយើងឃើញថា2 ^ 2 * 5 ^ 2 * 7 ^ 2គោលវាមិនដូចគ្នាទេប៉ុន្តែនេះទូសន្មិទ្ធដូចគ្នាបាទអញ្ចឹងយើងបំផៃដូចអបាញ់មាញ់អញ្ចឹងដូចចំណុចកដែរ2 ^ 2គឺ2គុណនឹងខ្លួនឯង2ដងបាទគុណនឹង5ពីរតួក៏ពីរដែរ7ក៏ពីរដងដែរបាទដូច្នេះ យើងអាចសរសេរបានថា2 * 5 * 7ដាក់មកកតា2 * 5 * 7ដាក់មកកតាទៀតបានប៉ុន្មានកតាអញ្ចឹងចារုပ်មក1 2 2កតាបាទ2កតាអញ្ចឹងកាលណាវាបាន2កតាបែបនេះបងអូនសរសេរវាជាស្វ័យគុណមើលគឺបាន2 * 5 * 7ស្វ័យគុណប៉ុន្មាន2 * 5 * 7ស្វ័យគុណស្វ័យគុណ2បាទបន្ទាប់ពីហ្នឹងបងអូនគុណលេខខាងក្នុងនេះមក 2 * 5បាន10 10 * 7បាន70 70 * 2បានណាប៉ុន្តែយើងគបចម្លើយតាមនឹងក៏បានដែរចំណុចកយើងសន្និដ្ឋានជាទូទៅ a ^ n * b ^ n គោលខុសគ្នាបានណាប៉ុន្តែរីកទូសន្ដដូចដូចគ្នាដូច្នេះយើងបំបីតាមកឧទាហរណ៍កហើយនឹងខអមិញមិញមកបាទ a ^សំទោស a ^ n គឺ a * n ខ្លួនឯង n កតា b b ស្វ័យគុណ n គឺ b គុណនឹងខ្លួនឯងហ្នឹង n កតាដែរបានទេដូច្នេះបើយើងយក a គុណនឹង b 1កតា a គុណនឹង b 2កតា a គុណនឹង b 3កតាគុណរហូតដល់ a គុណនឹង b ដល់ n កតាដែរបាននេះ a គុណ b a គុណ b a គុណ b ដល់ n កា n កតាដូច្នេះយើងអាចសរសេរបានថាជាស្វ័យគុណគឺបាន a ស្វ័យ a គុណនឹង n សំដោះ a គុណនឹង b ស្វ័យគុណស្វ័យគុណ n ដែរបានទេ អញ្ចឹងយើងបានរូបមន្តជាទូទៅមួយគឺ a ^ n * b ^ n = a * b ^ n បាទអញ្ចឹងយើងបានរូបមន្តជាទូទៅនេះបើ a b ជាចំនួនសនិទាននិង n ជាចំនួនគត់រឡាទីបខុសពី0គេបាន a ^ n * b ^ n =អូខេ a ^ n * b ^ n ឬក៏ a ^ n * b ^ n គេត្រឡប់បាន a * b ^ n វិញមានន័យថាគេដាក់ស្វ័យគុណរួមបានណាផលគុណនៃកោរកសារតណាស់លំហាត់គំរូដើម្បីឲ្យប្អូនយល់អំពីលក្ខណៈស្វ័យគុណនៃផលគុណអញ្ចឹងយើងមើលកណនគក 3x y ^2 ស្វ័យគុណ3បានណាស្វ័យគុណ3ដូចនេះយើងឃើញថាយើងអាចប umbai បានបាទអញ្ចឹងយើងមកមើលចំឡើយទាំងអស់គ្នាកណននៃចំណុចកគឺ 3x y² ស្វ័យគុណ3អញ្ចឹងយើងឃើញថាយើងអាចសរសេរវាមកបំផៃមួយមួយមកគឺបាន3ស្វ័យគុណ3គុណហើយ x ស្វ័យគុណ3បានណាគុណនឹង y² ស្វ័យគុណ3បាទបំផៃវាណាតាមលក្ខណៈស្វ័យគុណនៃផលគុណអញ្ចឹងក្រោយវាបំផៃមកបងប្អូនឃើញថា3ស្វ័យគុណ3បានប្រហែលបាទ3ស្វ័យគុណ3គឺឃើញ27ណា3គុណនឹង3គុណនឹង3 x ស្វ័យគុណ3នៅរដាប៉ុន្តែ y ស្វ័យគុណ2លើកជាស្វ័យគុណ3 គឺបងអូនយើង x ស្វ័យគុណ2គុណនឹង3 2គុណនឹង3បាន5 6អញ្ចឹងចម្លើយរបស់យើងគឺ27 x ស្វ័យគុណ3 y ស្វ័យគុណ6បាទណាចម្លើយកខ b ស្វ័យគុណ3គុណហើយ b ស្វ័យគុណ2 ^ -1 លើកជាស្វ័យគុណ3ទៀតអញ្ចឹងវាមានស្វ័យគុណវាមានស្វ័យគុណនៃស្វ័យគុណដូច្នេះបងអូនមើលបែកស្វ័យគុណនៃស្វ័យគុណនេះមកអញ្ចឹង b ស្វ័យគុណ3រក្សានៅដដែល បាននេះហ្នតើនេះបងបបែកស្វ័យគុណនៃស្វ័យគុណអញ្ចឹងស្វ័យគុណនៃស្វ័យគុណបងរៀនហើយហើយអញ្ចឹង b ស្វ័យគុណ 2k - 1លើកជាស្វ័យគុណ3បងយក3គុណនឹង 2k - 1 b នៅដល់ដែរបាននេះ b ស្វ័យគុណ3កាត់តាឲ្យ 2k - 1បាទអញ្ចឹងបងគុណពលលិតកន្សោមស្វ័យគុណនេះមកនេះទូសន្សំនេះមកអញ្ចឹងយើងបាន b ស្វ័យគុណ3 b 3គុណនឹង2 6 6k - 3គុណនឹង1 3 ចឹងបាន b ស្វ័យគុណ 6k - -3 បន្តមកទៀតបងអូនឃើញថាវាជាផលគុណស្វ័យគុណដែលមានគោលដូចគ្នាដូច្នេះបងអូនរក្សាគោលនៅដដែលបាទរក្សាគោលនៅដដែលយើងបូកតែនេះទូសនេះទូសសន្ទេចឹងបាន b ស្វ័យគុណ3បូក 6k - -3 3 - 3អស់លីងមាន0ណានៅសល់តែ 6k ដែរចឹងចម្លើយរបស់បងអូនគឺ b ស្វ័យគុណ6 6 ka បាទបាទបងប្អូនតរថ្នឹងហ៎អញ្ចឹងកាលែងលំហាត់កម្រូរនេះបងប្អូនយល់ហើយបាទដូច្នេះបងប្អូនអាចយល់អំពីលក្ខណៈស្វ័យគុណនៃផលគុណបាទបងប្អូនមិនយល់ថ្នាច្បាស់បងប្អូនអាចសិក្សាបន្ថែមទៀតបានហ៎បាទអញ្ចឹងយើងប្រឡេកទៅមើលចំណុចមួយទៀតមិញអញ្ចឹងមិញយើងសិក្សាស្វ័យគុណនៃផលគុណឥឡូវសិក្សាពីស្វ័យគុណនៃផលចែកម្ដងបាទតើយ៉ាងដូចម្ដេចវិញអញ្ចឹងយើងមើលឧទាហរណ៍ដូចគ្នាបាទ សូសេកនសោមខាងក្រៅដោយប្រើលេខទូសន្ទេមួយអញ្ចឹងយើងឃើញថាក2 ^ 3ចែកឲ្យ5 ^ 3បងអូនមើលគោលខុសគ្នាណាសង្កេតឡើងវិញតែលេខទូសន្ទេដូចគ្នាអញ្ចឹងយើងធ្វើតាមដូចវិធីមុនមុនអញ្ចឹងណាគឺស្វ័យគុណនៃផលគុណដូចផលគុណនៃស្វ័យគុណអញ្ចឹងអញ្ចឹងយើងឃើញថាយើងអាចសូសេបានថា2 ^ 3យើងបំបាយវាមកបាន2 * 2 * 2 * 3កថា 5ក៏ដូចគ្នាដែរ5 * 5 * 5 3កតាអញ្ចឹងយើងឃើញថាខ្ញុំអាចសរសេរថា2លឺ5 *នឹង2លឺ5 *នឹង2លឺ5បានប្រហែលតាដែរគឺបាន3កតាដូចដូចគ្នាដែរបាទអញ្ចឹងមកដល់ទីនេះបងអូនសរសេរជាស្វ័យគុណបានណាប៉ណ្ណឹងគឺ2លឺ5ស្វ័យគុណប្រហែលស្វ័យគុណស្វ័យគុណ3បាទដាក់ស្វ័យគុណ3រួមបានដូចនេះ ចំណុចក2ស្វ័យគុណ3ឬ5ស្វ័យគុណ3បងប្អូនអាចសរសេរបែបនេះបានដោយដាក់ស្វ័យគុណរួមបានមានន័យថាសំដោះដាក់និទស្សនរួមបានបានណាអញ្ចឹងនេះគឺជាសំណួរកសំដោះនេះគឺជាឧទាហរណ៍កអញ្ចឹងយើងក៏លើកមកមើលឧទាហរណ៍ខវិញម្ដងយើងមកមើលលក្ខណៈទូទៅវិញ A ស្វ័យគុណ N ឬ B ស្វ័យគុណ N ដែលមានគូ A គូ B ខុសគ្នាប៉ុន្តែនិទស្សនដូចគ្នាអញ្ចឹងយើងបំបីតាមឧទាហរណ៍កមិនមែនហ្នឹងដើម្បីរកលក្ខណៈទូទៅ ចឹងយើងអាចបំបាយបាន a * a * a រហូតដល់ n កថា។ ab ក៏អញ្ចឹងដែរ b ស្វ័យគុណ n បងអូនបំបាយបាន b * b * b គុណ b រហូតដល់ n កថាដូចគ្នា។ក្រៅវាបំបាយចឹងហើយបងអូនអាចសរសេរបានថា a លើ b * a លើ b * a លើ b រហូតដល់ n ក n កថាបាទបែបនេះយើងសរសេរបែបនេះបានដូច្នេះបងអូនបានលទ្ធផលប៉ុណ្នេះហើយបងអូនសរសេរជាស្វ័យគុណដូចគ្នាដែរគឺយើងបាន a លើ b ស្វ័យគុណ ស្វ័យគុណ n ដាក់ស្វ័យគុណរួមអញ្ចឹងជាទូទៅប្អូនសន្និដ្ឋានបានណាប៉ុណ្ណឹងដូច្នេះយើងសន្និដ្ឋានបានជាទូទៅគឺចាំមើលជាទូទៅគេបាននិយាយគេ a ឬ b ស្វ័យគុណ n ស្មើនឹង a ស្វ័យគុណ n ឬ b ស្វ័យគុណស្វ័យគុណ n បាទឬក៏ a ស្វ័យគុណ n ឬ b ស្វ័យគុណ n ស្មើ a ឬ b ស្វ័យគុណ n យើងដាក់និទស្សនរួមគ្នាបាទណាប៉ុន្តែលក្ខខណ្ឌយើងនៅតែមានដូច ដូចចំណុចមុនដែរណាបាទដូចគ្នានេះបន្តទៀតយើងមកមើលលំហាត់គំរូដើម្បីឲ្យយល់តើលឿនស្វ័យគុណនៃផលចែកសម្រួលកន្សោមក3ឬ4ស្វ័យគុណ3បាទមួយណាខអស្វ័យគុណ2លើបសំដោះអស្វ័យគុណ2បស្វ័យគុណ3លើអសេស្វ័យគុណ -2 លើកជាស្វ័យគុណ3ទៀតបាទនេះលើកស្វ័យគុណ3ទៀតអញ្ចឹងយើងធ្វើយ៉ាងម៉េចអញ្ចឹងបងអូនមកមើលចម្លើយ ក3ឬ4ជាប្រភាកដែលស្វ័យគុណ3លើកជាស្វ័យគុណ3ដូច្នេះបងប្អូនបំបាយទៅតាមិខេបំបាយតារូបមួយនេះបានណាបំបាយតារូបមួយនេះអញ្ចឹងយើងឃើញថាអាចបំបាយ3ស្វ័យគុណ3បាទយើងរសេបែបនេះ3ស្វ័យគុណ3លើ4ស្វ័យគុណ3បាទបំបាយបែបនេះក្រោយពីបំបាយអញ្ចឹងហើយបងប្អូនពលលៀតវាមកបានប្រហែល3ស្វ័យគុណ3គឺ3គុណនឹងខ្លួនឯង3ដងគឺស្មើ27 4ស្វ័យគុណ3គឺ4គុណនឹងខ្លួនឯង 3ដងគឺស្មើ64អញ្ចឹងចម្លើយរបស់វាគឺ27លឺ60 64ចម្លើយនេះបងអូនពន្យល់លម្អិតបានក្នុងករណីស្វ័យគុណទូទុយ2 3 4នេះបានណាប៉ុន្តែបើស្វ័យគុណច្រើនបងអូនត្រូវរក្សាទាំងស្វ័យគុណនេះទៅណាបាទតោះត្រង់នេះបងអូនណាបាទអូខេអញ្ចឹងមកមើលចំណុចខវិញម្ដងខយើងឃើញថា a ស្វ័យគុណ2គុណនឹង b ស្វ័យគុណ3ចែកឲ្យ c ស្វ័យគុណ -2 ហើយ ដាក់^កចស្វ័យគុណ3បន្តទៀតបាទដូចនេះយើងពលិទ្ធមួយមួយមកពលិទ្ធតារូបមុននេះអញ្ចឹងយើងឃើញថាស្មើ a ស្វ័យគុណ2លើកជាស្វ័យគុណ3ដែរយើងពលិទ្ធវាមកហើយនឹងគុណនឹង b ស្វ័យគុណ3លើកជាស្វ័យគុណ3បាទនេះဖြាកយកណាဖြាកបែង c ស្វ័យគុណ -2 លើកជាស្វ័យគុណ3ដែរបាទនេះក្រោយពីពលិទ្ធអញ្ចឹងហើយប្អូនពលិទ្ធតទៀត a ស្វ័យគុណ2លើកជាស្វ័យគុណ3អានេះគេហៅថាស្វ័យគុណនៃស្វ័យគុណ ចឹងពលាកមកបាន a ស្វ័យគុណ2គុណនឹង3បាទកំឡួយរបស់យើងគឺ2គុណនឹង3បាន6 b ស្វ័យគុណ3លើកជាស្វ័យគុណ3 3គុណនឹង3បាន9 c ស្វ័យគុណ -2 លើកជាស្វ័យគុណ3បងអូនយក -2 គុណនឹង3បាន -6 បាទដូច្នេះយើងឃើញថាស្មើនឹង a ស្វ័យគុណ6 b ស្វ័យគុណ9លើ c ស្វ័យគុណ -6 ប៉ុន្តែលោកគ្រូចង់យក c ស្វ័យគុណ -6 ឡើងមកលើវិញបានណាគឺយើងឃើញថាអានេះ ឡើងមកលើបានស្វ័យគុណ6ណាបងប្អូនចាំហ្នឹងគឺ1លើ a ស្វ័យគុណ -n ណា1លើ a ស្វ័យគុណ -n គឺស្មើនឹង a ស្វ័យគុណ n បាទណាអញ្ចឹងដូចនេះយើងឃើញថា c ស្វ័យគុណ -6 ត្រឡប់មកវិញគឺស្មើនឹងស្វ័យ c ស្វ័យគុណ6បាទអូខេណាអញ្ចឹងយើងផលរបស់យើងគឺ a ស្វ័យគុណ6 b ស្វ័យគុណ9និង c ស្វ័យគុណ6បាទនេះគឺជាចំឡើយណាអញ្ចឹងបងប្អូនមើល លំហាត់គំរូរបស់យើងគឺតកតងនឹងបាទស្វ័យគុណនៃផលចែកបាទណាអញ្ចឹងក្រោយណាដែលបងអូនមើលបងអូនអាចមើលឡើងវិញណាបាទបាទចாអញ្ចឹងបងអូនបងអូនមកមើលចំណុចបន្តទៀតគឺតកតងនឹងចំណុចទី4តូចឬការ៉េនិងឬគូបបាទណាអញ្ចឹងយើងមកមើលឧទាហរណ៍មួយសិនបាទចំណុចកតកតងនឹងមេរៀនសំខាន់តកតងនឹងចំណុចកគឺឬការ៉េនៃចំនួនគុណរលារលាទីបឧទាហរណ៍កាណនីបាទចំណុចក យ sí ើងមើល +4 ស្វ័យគុណ2អញ្ចឹងតាមលក្ខណៈស្វ័យគុណបងអាយចេះបាន +4 ស្វ័យគុណ2ស្មើនឹង +4 គុណនឹង +4 2កថាបានណាអញ្ចឹង +4 គុណនឹង +4 យើងឃើញថាលទ្ធផលវាស្មើនឹង16បានណាអញ្ចឹងនៅពេលនេះ16គេហៅថាអីហ่ะបាទនៅពេលនេះ16គេហៅថាការេនៃបូកនៃបូក4បាទអញ្ចឹងបងអូនក៏រកលេខទៅមើលចំណុចខមួយទៀតបាទឥឡូវយើងសិក្សាលើលឺ -4 ម្ដង -4 * 2បាទតើយើងអាចសរសេរបានយ៉ាងដូចម្តេចគឺយើងសរសេរបានថាស្មើនឹង -4 *-គុណនឹង -4 បានទេអញ្ចឹង -4 * -4 ក៏ឃើញលទ្ធផលយើងគឺស្មើ16ដែរអញ្ចឹងគេថា16នេះក៏ជាកា ਰੇ នៃ -4 ដែរបាទកា ਰੇ នៃ -4 ដែរដូច្នេះតើ +4 និង -4 ជាស្អីបាទអញ្ចឹងនៅក្នុងនេះគេថា +4 និង -4 នេះជារឹសកា ਰੇ នៃ15 16ណាតឡប់ទៅវិញបាទអញ្ចឹងប្អូនស្គាល់សញ្ញារឹសការ៉េណានេះចំជួយរឹសការ៉េ1អញ្ចឹងគេកំណត់សរសេរកាលណានិយាយពីរឹសការ៉េគេត្រូវតកតងនឹងចំជួយ1គឺគេសរសេរដាក់សញ្ញានេះប្អូនស្គាល់ហើយសញ្ញានេះគឺគឺអានហ៉ារ៉ាឌីកាល់រឹសការ៉េនៃ16ស្មើចម្លើយយើងមាន2គឺមាន +4 1 -4 1បានណានេះមាន +4 1មាន -4 1អញ្ចឹងកាលណាប្អូនសរសេរសញ្ញានេះគឺគឺអានហ៉ារ៉ាឌីកាល់នឹងគឺរឹសការ៉េ r² ឬ t² គឺ r² ណាដូច្នេះយើងអាចសរសេរបានថា r² 16ស្មើនឹង +4 អញ្ចឹងជាទូទៅបងអូនអាចទាញលក្ខណៈទូទៅមួយបានបើ x ជា r² នៃចំនួនគុណរឡេទីវវិជ្ជមាន a ណានោះគេអាចសរសេរបានថា x² ស្មើនឹងស្មើនឹង a បាទនេះជាទូទៅថាជាទូទៅបានណាបាទអញ្ចឹងក្រោយពេលយើងទៀតបានជាទូទៅហើយបងអូនក៏លើកមកមើលលំហាត់គំរូមួយសិនដើម្បីឲ្យយល់ពី អ្នកណាត់ទូទៅរបស់យើងរកតំឡៃ x ដោយស្គាល់ស្គាល់លេខក x² = 16ករណាយើងដឹងចឹងមានបូក16ណាបាទខ x² = -9 ចាំមើលមើលតើ √² មានឯណាអត់អញ្ចឹងចម្លើយក x² = 16អញ្ចឹងយើងអាចទាញរក x បានហើយបាទដូច្នេះយើងអាចរក x បាននោះយើងបាន x ស្មើមានបូក √² 16មួយ ចឹងលទ្ធផលរបស់វាគឺស្មើបូក4បានទេមួយទៀតបាទអាចឧទាហរណ៍បានថា x ស្មើនឹងដកឬក៏16ស្មើនឹងប៉ុន្មានស្មើនឹងដកស្មើនឹងដក4ដូច្នេះយើងបាន x មានចម្លើយពីរគឺ x ស្មើ1គឺបូក4មួយទៀតគឺដកគឺដក4បានទេនេះ x ស្មើដកបូកដក4បាទនេះគឺជាចម្លើយចំណុចខយើងឃើញថាខ x² ស្មើដក9បានទេ អញ្ចឹងតើប្អូនរក x ឃើញដែរអត់ដូច្នេះយើងទាញបាន x² = -9 តើ x ស្មើនឹងប៉ុន្មានអញ្ចឹង x ស្មើនឹងបូកឬកា ਰੇ នៃ -9 បាទមួយទៀតគឺស្មើនឹង-ឬកា ਰੇ នៃ -9 ប៉ុន្តែសួរថាតើមានកា ਰੇ ណាមួយដែលស្មើនឹង -9 ហ៎បាទអត់មានទេណាបាទអត់មានទេដូច្នេះយើងអាចបានថាគ្មានឬជាចំនួនគត់រលាទីបទេព្រោះ ការ៉េនៃចំនួនគូទរឡាទីបជាចំនួនវិជ្ជមានបាទតោះនេះបងយល់ទេមានន័យថាចំនួនអវិជ្ជមានគឺស្មានរឹសការ៉េទេបាទណាដូច្នេះរឹសការ៉េនៃ -9 គឺស្មាននៃទេបាទស្មានរឹសការ៉េទេអញ្ចឹងករណី x² = -9 នោះស្មានដំណ្លាយ x ទេបាទណាអញ្ចឹងយើងឃើញថានៅពេលនេះចម្លើយរបស់យើងគឺ x ស្មើនឹងបូកឬការ៉េនៃ -9 ឬក៏ x ស្មើដកឬការ៉េនៃ -9 គឺ គ្មានឬកាការ៉េមានន័យថាគ្មានចំគ្មានចម្លើយអីទេបាទណាបាទពីព្រោះអីពីព្រោះចំនួនអវិជ្ជមានគ្មានឬកាការ៉េបាទណានេះបាទដូច្នេះយើងមើលមកសម្គាល់បងមើលសម្គាល់ទី1ចំនួនវិជ្ជមាន1មានឬកាការ៉េ2ផ្ទុយគ្នាបាទណាដោយអមាញ់មិញចឹង16មានឬកាការ៉េ2គឺបូកនិងដក4បាទណា ចំនួន0មានឬការ៉េតែ1គត់គឺ0បាទសង្កលបងអូនមើលណាអញ្ចឹង0ឬការ៉េ0ក៏នៅតែ0ដែរបាទទី3ចំនួនអវិជ្ជមានគ្មានឬការ៉េទេបាទឧទាហរណ៍អញមិននោះចំនួនអវិជ្ជមានគ្មានឬការ៉េទេពីព្រោះការ៉េនៃចំនួនគត់រ elative ជាចំនួនវិជ្ជមានបាទមានន័យបែបនេះណាមានន័យថាអវិជ្ជមាននឹងគ្មានឬការ៉េទេដោយសារដោយសារចំនួនគត់រ elative នោះមានជាចំនួនវិជ្ជមាន វិជ្ជមានបាទត្រង់នោះហ្នឹងអូខេបាទណាអញ្ចឹងយើងមកមើលចំណុចកឬគូបនៃចំនួនគុណរ៉ូលឡាទីវិញម្ដងអម្បាញ់មិញយើងសិក្សាចំណុចកឬឬការ៉េណាឥឡូវមករីគូបតើរីគូបយ៉ាងដូចម្ដេចឧទាហរណ៍កណនីក+ 2 ^ 3តើស្មើប៉ុន្មានបាទស្មើគឺ+ 2គុណនឹង+ 2គុណនឹង+ 2 3ដង មានរសស្មើនឹងប្រមាណស្មើនឹងបូក8បូក8នេះគេឲ្យឈ្មោះថាអីគេបូក8នេះគេហៅថាគូបនៃបូក2បានទេបាទមួយទៀតបាទចំណុចខ- 2វិញម្ដង- 2 ^ 3តើស្មើប្រមាណដែរអញ្ចឹង- 2 ^ 3គឺស្មើ- 2គុណនឹងខ្លួនឯង3តួ3កត្តាគឺស្មើនឹងប្រមាណគុណមក-គុណ-បូក4 4គុណនឹង- 2បាន- 8 ដែលលទ្ធផលយើងគឺ -8 ដូច្នេះគេថា -8 ហ្នឹងគឺអីហៅថាគូបនៃ-នៃ -2 បាទគូបនៃ -2 អញ្ចឹងយើងសន្និដ្ឋានបានថាឬគូបយ៉ាងឯរកឃើញគេថា +2 ជាឬគូបនៃ +8 បាទហើយចោះ -2 វិញឥឡូវយើងមើលសិនគេកំណត់សុខសេរ ي បែបនេះឬទី3គឺឬគូបហ្នឹងហើយនៃ +8 ស្មើ +2 បាទចោះ -2 វិញ ដក2ជាឫសគូពនៃ -8 ដែរគេកំណត់សុខសេរដូចមេដែរសុខសេរបែបនេះដែរបាទស្មើឲ្យ- -2 ដែរបាទណាអញ្ចឹងយើងមើលបន្តទៀតបាទជាទូទៅបាទ x ជាឫសគូពនៃចំនួន a កាលណា x ស្មើគុណ3ស្មើ a បាទបន្តនេះនោះនឹងបាទ x ជាឫសគូពនៃចំនួន a កាលណា x ស្មើគុណ3ស្មើស្មើ a បាទអញ្ចឹងយើងសិក្សាបន្តទៀតមកមើលចំណុច ករបស់គំរូមរកតម្លៃ x ដហើយស្គាល់ក x / 3 = 27បានណាខ x / 3 = -27 ចាំមើលតើចម្លើយយើងយ៉ាងដូចម្ដេចចម្លើយកដហើយ x / 3 = 27ដូច្នេះយើងសិក្សាឃើញថាយើងអាចរកបានគឺ x =ឫសទី3នៃ27ឬក៏គេអាចឲ្យឫសគូបនៃ27បានណា តើចំឡាយរបស់វាស្មើប៉ុន្មាននៅទីនេះអញ្ចឹងរើសគូបនៃ27គឺយើងអាចសុខសេរបានថាស្មើនឹង3មានន័យថាយ៉ាងម៉េចហ៎មានន័យថា27នេះបងអូនត្រូវបំបីឲ្យទៅជាស្វ័យគុណអញ្ចឹង27គឺស្មើនឹង3ស្វ័យគុណ3បំបីឲ្យស្មើនឹងទូសន្សំមកវាអញ្ចឹងយើងឃើញថា3ស្វ័យគុណ3បានលទ្ធផលគឺស្មើនឹង3បានទេចំណុចមួយទៀតបាទចំណុចមួយទៀតគឺ x ស្វ័យគុណ3ស្មើ -27 តើ -27 នេះយើងអាចកគណនាវាឃើញដែរអត់ណាអញ្ចឹងយើងឃើញថា x ស្វ័យគុណ3ស្មើ -27 អញ្ចឹងយើងទាញបាន x ស្មើគេស្មើរឹសទី3ឬគីបនៃ -27 អញ្ចឹង -27 យើងសន្មតជាស្វ័យគុណ3បានហ៎បានក្រោយវាស្វ័យគុណ3មកអាចចេញចម្លើយហ៎គឺស្មើនឹង-ស្មើនឹង -3 អញ្ចឹងយើងបាន x ចម្លើយមួយទៀតគឺ x ស្មើនឹង- -3 អញ្ចឹងសម្ពស់សំណួរកនិងសំណួរខយើងឃើញថាទោះបីជាចំនួននេះអឺវិជ្ជមានក៏ដោយអានេះវិជ្ជមានក៏ដោយកាលណានិយាយពីរិស្សគូបមានទម្ល ਾਈ ដល់ទាំងអស់បាទមានទម្ល ਾਈ ទាំងពីរណាបាទខុសពីរិស្សកឬការ៉េបាទអញ្ចឹងយើងក៏លើកមកមើលសម្គាល់ទី1ចំនួនគុត់រេឡាទីបមានរិស្សគូបតែមួយគុត់ចំនួនគុត់រេឡាទីបមានរិស្សគូបតែមួយគុត់បាទណាទី2 ឬគូបនៃចំនួនវិជ្ជមានជាចំនួនវិជ្ជមានបាទនេះឬគូបនៃចំនួនវិជ្ជមានជាចំនួនវិជ្ជមានបាទមួយទៀតឬគូបនៃចំនួនអវិជ្ជមានជាចំនួនអវិជ្ជមានបាទនេះបាទនេះឬគូបនៃចំនួនអវិជ្ជមានជាចំនួនអវិជ្ជអវិជ្ជមានបាទអញ្ចឹងកន្លែងនេះបងប្អូនបានយល់ច្បាស់ហើយបាទលំហាត់គំរូរបស់បងប្អូនគឺយើងទាញមករកសលក្ខណៈសម្គាល់បែបនេះបាទមានកន្លែងណាឆ្ងល់ណាបងប្អូនណា ឬកោជលມັນច្បាស់បងប្អូនអាចរំលឹកឡើងវិញបានអញ្ចឹងយើងបន្តមកចំណុចមួយទៀតដែលតកតងនឹងចំណុចចុងក្រោយនៃមេរៀនគឺលំហាត់គំរូសម្រាប់បំរឹងនូវចំណេះដឹងបងប្អូនអញ្ចឹងយើងឃើញថាចំណុចដែលយើងសិក្សាកន្លងមកនេះបានដល់ចំណុចបញ្ចប់មេរៀនរបស់យើងហើយបាទតកតងនឹងការ៉េឬកូបយើងឃើញថាក្រោយពីសិក្សាមេរៀននេះចប់បងប្អូននឹងអនុវត្តនៅលើលំហាត់គំរូមួយនេះ បាទបន្តមកក្រោយពីចប់លំហាត់គំរូនេះលោកគ្រូនឹងដាក់កិច្ចការផ្ទះជូនបងប្អូនដើម្បីឲ្យបងប្អូនធ្វើនៅផ្ទះបាទណាអញ្ចឹងយើងមើលលំហាត់គំរូទាំងអស់គ្នាសម្រួលកន្សោមក- 2ឬ3ឆ្លៃគុណ4មួយទៀតគឺ a ឆ្លៃគុណ4គុណនឹង b ឆ្លៃគុណ -2 ឬ c ឆ្លៃគុណ3លើកជាក៉ារ៉េបាទណាអញ្ចឹងចម្លើយកបងប្អូនពន្យល់មកបាទបងប្អូនគ្រាន់ពន្យល់វាមកយើងឃើញហើយណា -2^4 និង 3^4 បាទអញ្ចឹងយើងពលិទ្ធមកយើងឃើញលទ្ធផលរបស់យើងគឺស្មើ64ឬ80 81បាទដូច្នេះ -2^4 គឺយើងអាចបានចេញជាចំនួនវិជ្ជមានណាចំណុចខបាទយើងពលិទ្ធកន្សោមនឹងដែរមកអញ្ចឹងយើងបាន a^4 បាទលើកជាស្វ័យគុណ2 b ស្វ័យគុណ -2 លើកជាស្វ័យគុណ2ហើយភាពបែងគឺសេរស្វ័យគុណ3លើកជាស្វ័យគុណ2ដែរអញ្ចឹងបងប្អូនពលិទ្ធនេះមកតទៀត យើងឃើញថានេះបាន a ^ 8នេះ b ^- 2 * 2បាន b ^ 4ចែកឲ្យ c ^ 6បានណាលទ្ធផលចុងក្រោយគឺ a ^ 8 / b ^ 4 * c ^ 6ដោយសារប្អូនទម្លាក់ b ^- 4ចុះមកក្រោមបាទនេះគឺជាលំហាត់គំរូចំណុចកនិងចំណុចខបានណាអញ្ចឹងយើងសង្កេតឃើញថាក្រោយពីធ្វើលំហាត់គំរូនេះហើយប្អូនប្អូនយល់មេរៀនបានច្រើនបានណា ចឹងលោកគ្រូដាក់កិច្ចការផ្ទះជូនប្អូនមួយដើម្បីប្អូនអនុវត្តណាចឹងយើងមើលទាំងអស់គ្នាកិច្ចការផ្ទះមានកខហើយនឹងហើយនឹងកបាទណានេះចឹងប្អូនអនុវត្តឡើងវិញនៅផ្ទះបាទនៅពេលទំនេរណាចឹងប្អូនប្អូនខំប្រឹងធ្វើលំហាត់ឲ្យបានច្រើនមានរៀនលោកគ្រូដែរបានបង្រៀនមកដល់ពេលនេះគឺបានបញ្ចប់ទៅហើយបាទសង្ឃឹមថាប្អូនប្អូននឹងខិតខំប្រញ ਾਇ ធ្វើកិច្ចការផ្ទះបាទ សូមអរគុណហើយសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណ